ទូកការភ្ជាប់អលសាជាថ្មីតាមពិតនាងសានដែលជានារីភេទទី3មានប្រវត្តិគ្រោះសារមិនធម្មតាណូ៎ទេព្រមិមន្តមួយចំនួនតាមដានរឿងរ៉ាវនៃការស្លាប់តារាសម្ដែងតៃម៉ៅប្រកັດជាបានស្គាល់រួចហើយនៅជួនសហសាយចំនួន5ឆ្នាំដែលធ្វើដំណើររួមទូកជាមួយនាងយ៉ាណាមិនជំនាញហាត់ការដល់តតស្ឡុតចំពោះតំណែងមរណភាពរបស់គម្ពូលតារាសិរីតៃម៉ៅនៅតែជាប្រធានបទក្តៅនៅលើបណ្ដាញសង្គម ដោយក្នុងចំណោមមនុស្សទាំង5នាក់ដែលជាប់ពាក់ព័ន្ធនឹងរឿងរ៉ាវនៃការស្លាប់របស់តារាស្រីរូបនេះគេសង្កេតឃើញថាមហាជនផ្ទុះការចាប់អារម្មណ៍ខ្លាំងជាងគេអ្នកຈັດការផ្ទាល់របស់តៃម៉ូគឺនាងខាត់តិកនិងនាងសាន។អ្វីដែលភ្ញាក់ផ្អើលនោះគេសង្កេតឃើញថាក្រោយពីផ្ទុះរឿងរ៉ាវនេះឡើងប្រវត្តិរបស់នារីទាំងពីរខាងលើត្រូវបានគេឆ្កឹះកកាយចັງដឹងពីជីវិតឯកជនរបស់ពួកគេជាបន្តបន្ទាប់ហើយ។ នៅខាងក្នុងនោះគេបានចាប់អារម្មណ៍ខ្លាំងជាមួយនឹងជីវិតឯកជនរបស់នាងសានដែលបានអះអាងថាតៃម៉ូបានឆ្លាក់ដៅសាតែតោងជើងនាងបាត់ជើងតូចយោងតាមប្រភពព័ត៌មានមួយបានទម្លាយដឹងថាតបតេសានគឺជានារីភេទទី3អាយុ35ឆ្នាំនិងមានជីវិតស្ដុកស្ដំហាយសូមិនធម្មតាទេមិនតែប៉ុណ្ណោះនាងបានរៀបចំការសកម្មភាពនៅប្រទេស New Zealand ព្រមទាំងមានគ្រូសាជាអ្នករកស៊ីត្បូងដល់លបីនៅក្នុងប្រទេសថៃ លពលីតិទៀតនាងថែមទាំងមានផ្ទះវិឡា THOM សង្កឹមស្កៃ1នៅក្នុងខេត្តนนทบุรีដែលត្រូវបានគេយកធ្វើជាកន្លែងថតរឿងជាញឹកញាប់លពលីតិទៀតនាងសានត្រូវបានគេទម្លាយថានាងស្ថិតនៅក្នុងចំណ গাঁও មនុស្សល្បីៗដែលមានសត្វតែបន្ទំតារាល្បីៗនិងខ្សែសូជាច្រើនស្គាល់រូបនាងពោលគឺនាងជាបុគ្គលល្បីមួយរូបនៅក្នុងរង្វង់សិល្បៈហើយនាងក៏ជាអ្នករកស៊ីទទួលទិញកបប្រែនប្រែន មហាមៃទីផងចំពោះអតបតព្រះរមីនេះខ្ញុំបាទសូមជំរាបតបព្រះជួបគ្នានៅវីដេអូក្រកក្រាទៀតសូមអរគុណសូមគោរពលា